ណាលងនឹងអំនួតនាំភ័យដល់ខ្លួនអ្នកខ្លះនោះអួតអូយអួតរៀបរាប់ពីពណ៌នាអញ្ចេះមួយចុះពីរតាមកពិតអត់មានអីនៅក្នុងខ្លួនណាហ្នឹងមួយដែរមួយទៀតអ្នកខ្លះមានដែរប៉ុន្តែអួតប្រាប់គេយូរទៅខ្លាចទៅជាគេធុញគេលែងចង់ស្ដាប់ក៏មានដែរណាអាហ្នឹងគឺថាជាមនុស្សមួយដែលនាំឲ្យគេពិបាកអញ្ចឹងបើធ្វើអីក៏ទៅតាមសមត្ថភាពទៅតាមចំណេះចំណាញអញ្ចឹងទៅមិនបាច់ចាំទៅអួតអីទេបើធ្វើបានប៉ុណ្ណាប៉ណ្ណឹងតែហ្នឹងវាជាការល្អហើយដែលថានាំឲ្យភ័យដល់ខ្លួនដូចជាមានរឿងមួយតាក់តងពីណាជ្រូកព្រៃអាហ្នឹងរាជសីហើយរាជសីហ្នឹងគេដើររកស៊ីធម្មតាតាមតាពាំងហ្នឹងដល់ពេលជ្រូកព្រៃហ្នឹងមិនបីស្អាប់គេកើតគំនិតថាអេដូចចង់ប្រកួតគ្នាជាមួយច្បាំងគ្នាជាមួយនឹងរាជសីម្ដងថាអើបងរាជសីឥឡូវខ្ញុំចង់ច្បាំងជាមួយបងឯងហើយរាជសីគេអត់ចង់ច្បាំងឯងប៉ុន្តែដល់ពេលជ្រូកព្រៃគេបបួលអញ្ចឹងក៏ណាត់គ្នាអាចាំដល់ពេលថ្ងៃស្អីយើងជុលយើងច្បាំងគ្នាម្ដងណាអញ្ចឹងទៅក៏បែកគ្នាទៅហើយនិយាយពីជ្រូកព្រៃនេះគេទៅប្រាប់ពពួកញាតិថាមកចាំមើលខ្ញុំច្បាំងគ្នាជាមួយរាជសីដល់ពេលនោះពួកញាតិគាត់ទៅលឺអញ្ចឹងវាមិនដែលជ្រូកព្រៃណាទៅហ៊ានច្បាំងមួយរាជសីព្រោះរាជសីជាសត្វដែលខ្លាំងក្លាណាមិនអាចសត្វណាមួយដែលអាចធ្វើច្បាំងឈ្នះជាមួយរាជសីបានទេណាអញ្ចឹងក៏នាំគ្នាភ័យហើយរៀបរាប់ប្រាប់ទៅអនុខភ័យដែរជ្រូកព្រៃថាពពួករាជសីច្បាំងហ្នឹងអញ្ចឹងក៏ទៅរករបិចយ៉ាងម៉េចដើម្បីឲ្យកុំឲ្យច្បាំងគ្នាបានគឺពពួកញាតិហ្នឹងប្រាប់ថាឥឡូវនៅខាងនោះមានស្រោមតារបស់មួយហើយមានបង្គន់នៅហ្នឹងឥឡូវដល់ពេលនេះទៅត្រាំទៅត្រាំទឹកនៅក្នុងលូបង្គន់ហ្នឹងទៅណាអញ្ចឹងក៏ជ្រូកព្រៃហ្នឹងគេធ្វើតាមពពួកញាតិហ្នឹងថ្ងៃដែលត្រូវច្បាំងគ្នាណាដល់ពេលនោះរាជសីគេមកហើយពួកញាតិនឹងគេចាំមើលដែរចាំលួចមើលរាជសីមកជ្រូកព្រៃនេះឃើញរាជសីទៅគេងើបចេញពីប្រគុណបោសដៅទៅរាជសីគាត់តែឃើញលិមួកហ្នឹងគឺថាមិនចង់ច្បាំងមិនមែនរាជសីនឹងខ្លាចទេព្រោះខ្លាចស្អុយដល់ខ្លួនណាអញ្ចឹងអត់ច្បាំងទេសុខចិត្តរត់ចេញដើរចេញទៅឲ្យជ្រូកព្រៃនឹងធ្វើម៉េចក៏ធ្វើទៅយកឈ្នះខ្លួនឯងទៅព្រោះអត់ចង់ច្បាំងដោយសារដោយសារវាប្រឡាក់ហ្នឹងហើយអញ្ចឹងនិយាយអំពីពពួកញាតិហ្នឹងក៏គេនាំគ្នាត្រឡប់ទៅវិញទៅហើយនិយាយជ្រូកព្រៃនេះគេថាឃើញឃើញខ្ញុំណាខ្ញុំគេថាបង្ហាញខ្លួនឡើងរាជសីអាចខ្លាចបានដល់ពេលពួកណាញាតិហ្នឹងគេថាអត់ជឿទេគាត់គេដឹងហើយពួករត់ល្បិចអីរួចហើយអញ្ចឹងមានតែប្រាប់ពិធីមួយថាអត់ទេបញ្ញាប់នាំគ្នារត់ទៅបើមិនអញ្ចឹងទេរាជសីមកគឺសម្លាប់យើងទាំងអស់គ្នាហ្នឹងអញ្ចឹងក៏នាំគ្នារត់ទៅទាំងវងទៅណានេះគឺសំដៅទៅលើថាអំនួតខ្លាំងពេកនាំឲ្យភ័យដល់ខ្លួនណានឹងអ្វីដែលវាអត់មាននឹងនាំឲ្យមានភ័យតែចេះតែអួតទៅតាមកពិតសមត្ថភាពខ្លួនឯងជាជ្រូកព្រៃតែច្បាំងមួយរាជសីមិនព្រោះរាជសីគឺថាសម្លាប់សត្វណាក៏បានគ្រាន់តែឃើញសត្វទុនលងអស់ហើយនឹងឲ្យជ្រូកព្រៃនេះគឺថាប្រហើនណានឹងអញ្ចឹងវាអត់មើលសមត្ថភាពអត់មើលកម្លាំងចេះតែអួតខ្លាំងទៅនាំភ័យដល់ខ្លួននាំនេះរត់ចោលទីកន្លែងនឹងអស់ទៅនឹងខ្លៃរាជសីមកសងសឹកនេះគឺថាជារឿងមួយសម្រាប់យើងពិចារណាអ្នកខ្លះអញ្ចឹងចេះតែអួតបោបាច់ទៅគឺថាគេឲ្យធ្វើកិច្ចការងាយមែនទែនធ្វើអត់កើតនឹងឬក៏មួយទៀតគឺថាអួតខ្លាំងពេកដូចជាអួតវាយអួតតបទៅជួនកាលវាអត់មានអីវាជារឿងគ្រឿងការពារខ្លួនគេវាយឬក៏ថាគេដេញកាប់ឯងរត់ភ័យដោយសាររឿងអំនួតនឹងឯងដូច្នេះហើយយើងគុំក៏បីអួតពេកបើលងនឹងអំនួតខ្លាំងពេកនាំឲ្យភ័យដល់ខ្លួនដូចជារឿងនឹងជ្រូកព្រៃមិញហ្នឹងជាមួយរាជសីចាសសូមពុទ្ធបរិស័ទចាសថ្លាអនុមោទនា